បាទជំរាបសួរបងប្អូនទាំងអស់គ្នាក្នុងបណ្ដាញសង្គម Facebook ឥឡូវនេះខ្ញុំ live ឲ្យឃើញនៅទឹកទៅៀបអ្នកបងប្អូនត្រីខេត្តពាមានជ័យប៉ុន្តែម្នាក់នេះជាប់បឹងមកពីកំពង់សោមនេះណាបងប្អូនបាទមិនមែននេះទេគាត់ថាទៅជាប់បឹងណាបាទបាទឥឡូវនេះម្នាក់នោះតាវុធបាទបាទបាទណាបាទឥឡូវនេះណានេះម្ចាស់កម្មវិធីណាគឺថាសុកណាមកពីភ្នំពេញបាទនេះនេះណាបាទណាមើលណាបងប្អូនខ្ញុំឡាយឲ្យឃើញនៅម៉ោងបាយឥឡូវនេះម៉ោងបាយហើយគឺថាម៉ោងបាយហើយបងប្អូនចង់មើលឥឡូវនេះណាបាទឥឡូវនេះចាំមើលណាឥឡូវគេកពួរប្រកាត់ភ្លើងឥឡូវនេះប្រកាត់ភ្លើងហើយហើយត្រីក៏ចាប់តាមដោតតណោតដែរហើយអូត្រីចាប់តាមដោតតណោតហ่ะបាទចិត្តទៅដល់នឹងឡើយឡាយទៅចិត្តដល់ហើយព្រោះអីឥឡូវនេះវាមិនតាន់ងើបរួចបាទឥឡូវនេះបងប្អូនទៅចូលមើលមកច្រើនដែរបាទនេះអូបាទនេះថាអ្នកដុតត្រីគឺបានត្រីដែរប៉ុន្តែគាត់មកដុតមុនគេគាត់ឃ្លានបាយមុនគេបងប្អូនអឺណាបាទហ្នឹងគឺថានេះបាទនេះនៅខេត្តបទីមានជ័យនៅអាងស្ទឹងថ្មបងប្អូនណាអរគ្នាហ្នឹងបាទនៅក្នុងនេះនៅក្នុងបណ្ដាញសង្គម Facebook យើងបងប្អូនអ្នកបងប្អូនណាដែលចង់មើលដល់អ្នករបស់ត្រីបាទយើងសុបាយសុបាយកីឡាល្អល្អអត់មានទៅដល់ហានីអញ្ញៃជាមួយកីឡាឯផ្សេងទេណាយើងសុបាយនឹងការបញ្ចេញកម្លាំងពលកម្មរបស់យើងបងប្អូនទាំងអស់គ្នាបាទណោះហើយអ្នកដែលស្មាតនឹងគាត់អត់បានត្រីគាត់ខំស្មាតយកមែនតើនេះព្រោះអីក៏អត់បានទេគាត់ស្មាតយកមែនតើនេះពេលហ្នឹងបាទបាទណាហ្នឹងឡើងមើលដល់ហើយបងប្អូនណាណានៅក្នុងនេះហើយអ្នកធ្វើដំណើរទៀតមកទៀតណាបាទបាយតមកដល់ហើយបាទបាទអ្នកបាយតាត់ដឹកមកដល់ហើយមើលថាឡូវខ្ញុំដឹងថាអ្នកបាយនឹងនៅណាឥឡូវនឹងមើលអ្នកបាយនឹងឃើញឡាយរហ័សមកតិចបាទអ្នកបាយឃើញខ្ញុំឡាយឥឡូវនឹងឃ្លានណាឥឡូវមកហូបចាប់ដើមធ្វើបាទអូភ្លើងកំពុងឆេះល្អហើយតែផ្លូវដើររបស់ខ្ញុំនឹងវាពិបាកពេកបងប្អូនដើរមិនស្រួលអុកដិតឡើយហាអឺបាទគាត់ណាបងប្អូនមើលថាមានម្នាក់លើកដបងចង់តាក់ហើយគាត់គេសួរថាម៉េចចង់តាក់នឹងអីគាត់តាក់នៅក្នុងភ្លើងទេទៅចោបឹងជាមួយនឹងតារាវុធគាត់ថាបាទមើលទស្សនភាពនៅក្នុងអាងស្ទឹងថ្មនេះទាំងតើបងប្អូននេះទស្សនភាពកន្លែងដែរអ្នកបបោះនៅក្នុងនេះបបោះណាបងប្អូនបាទមើលណាណាបាទនេះនេះទស្សនភាពនេះអស់នេះបាទនេះប៉ុន្តែឥឡូវហ្នឹងអ្នកដែលបាននឹងនៅខេត្តបទីមានជ័យបាន6គីឡូ8ខាំច្រឡំ6ខាំ8អី6.8ខាំអូ6.8បាទអត់ឥឡូវរកអាងនឹងពីដើមមានតែត្រីធំធំអញ្ចឹងគេអត់ព្រាត់និយាយទៅណាបងប្អូនណាមើលបាទអានឹងដែរបាន 6.8 អត់អត់អ្នកដែលបាន 6.8 ដល់មក2ដប់ឡើងបាយនេះឯងបាទអានឹងបានពេលព្រឹកមិនទាន់ចប់ឡើយទេកម្មវិធីនោះនៅមិនបានចប់ទេព្រោះអីកម្មវិធីទៅចាប់ដើមមករកដុតត្រីហាបាទនេះអ្នកដែលបានណាបាន 6.8 ណាណានេះនេះនេះមើលសុំមើលមុខតិចមើលបាទហ្នឹងហើយអ្នកដែលបាន 6.8 មកពីប្រទេសមានជ័យហ៎បាទក្រុមអ្នកខេត្តទីមានជ័យហ្នឹងឯងចាស់ផ្ទះចាស់ផ្ទះគាត់ដឹងតាក់តិចបាទឥឡូវនឹងយើងមកមើលទស្សនភាពអ្នកដោតត្រីវិញណាបងណាបាទបួនក្បាលដែរប៉ុន្តែមិនដឹងប៉ុណ្ណាទេបងប្អូនណាបួនក្បាលឥឡូវមើលត្រីនេះអានេះត្រីពោះដោតបាទណាត្រីបាទប៉ុន្តែនោះត្រីនៅនោះណោះត្រីនៅនោះដល់ហ៎បាទចូលទៅចោគាត់នេះណាទៅចោគាត់កំពុង
ត្រីបាទប្រែតែមួយទេបាទប្រែមួយមកខេបាទបានបានមកខេជាងទៅក៏ធ្លាក់នៅសល់តែ9នាក់គេនេះអត់ទៅអត់ស្អីអាយ៉ាយ៉ាយ៉ាវណ្ណៈលើកតាមើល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 ខ្ញុំបាន3ដែរតែខ្ញុំបានមានកូនឆ្នោមួយហើយនឹងបានទៀតកូនទៀតចេះកូនឆ្នោអាពីព្រោះអានឹងវាប្រភពវាចេញមកឆ្នោមិនមែនកូនទៀតទេហັນវាតន់គ្រប់អាយុឆ្នោអាលោកដាក់លំបាត់ហើយណារឿងគិតមើលទៅថាឥឡូវកូនឆ្នោអានឹងគេហៅកូនឆ្នោប្រភពវាចេញមកអញ្ចឹងប៉ុន្តែឥឡូវម៉ាត់នោះម៉ាត់យូរមែនទែនម៉ាត់នោះមាត់ដាក់ឈ្មោះថាអ្នកអំបិលតង់ទី1គឺគាត់ខំប្រជែងមិនទាន់ឈប់ទេនោះបាទបាទបងប្អូនទាំងអស់គ្នាឥឡូវនឹងយើងឡាយត្រឹមនឹងសិនណាចប់ត្រឹមនឹងសិនណាបាទឥឡូវនេះគឺថាខ្ញុំបញ្ចប់ត្រឹមមីស្ទ័រវុតវុតវុតមកបាយបាយបាទអរគុណច្រើនបងប្អូនសំទោសអ្នកដែលមើលតែប្រមាណហ្នឹងណាចាំយើងចប់ហើយប៉ុន្តែមិនទាន់ដាក់ឈ្មោះខ្លួនបាទដាក់បាទបាយបាយអាហាចូលចូលមួយក្រារនេះចូលមួយចូលមួយនេះបាក់កយអីផាពីងទៅមួយបាទពីមកហើយខ្លាចមិនចាស់ពីនចាស់ពីណាវិសីបាទចាស់ពីណាវិសីអូខំមកត្រេកបាទធម្មអូអរគុណអរគុណអរគុណបាទអរគុណបាទបាទសួស្តីបងប្អូនI'm gonna go to the hospital.
មួយមួយគូគូតែមកបោះខាងមក3ទុំឬក៏ទឹកមិញទឹកមិញទីបងទីឡា